ស្ដីបាទបងប្អូនបើបានទស្សនាវីដេអូនេះហើយសូមកុំភ្លេចចូលចុច Subscribe ហើយនឹងសញ្ញារូបបណ្ដឹងដើម្បីនឹងបានទទួលវីដេអូថ្មីថ្មីពី Channel របស់ Harry Teen
Thank you.
Thank you.